ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអញ្ញោះជំទាវស្រីអ້ອຍបានចេញមុខបង្ហោះសារដាក់ចំចំវិញហើយក្រោយអ្នកនាងសឿសុធារ៉ាប្រកាសក្តែងក្តែងចោទថាជំពាក់លុយតុងទីន ចាសជឿជាក់ប្រិយមិត្តជាច្រើននិងអ្នកលេងបណ្ដាញសង្គមវេសបុកជាពិសេសមហាជនដែលនិយមតាមដានវិស័យសិល្បៈបានជ្រាបដឹងហើយថានៅប៉ុន្មានថ្ងៃចុងក្រោយនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីតារាស្រីជើងចាស់សឿសុធារ៉ាបានបង្ហោះសារក្តែងក្តែងនៅលើវេសបុកថាតារាកំប្លែងនាងខ្ញុំ នឹងអតីតតារាកំ្លែងស្រីអ້ອຍបានជំពាក់លុយតុងទីនរបស់ខ្លួនខ្ទង់រាប់ពាន់ដុល្លារមិនសងដោយឡែកនៅមួយរយៈចុងក្រោយនេះអតីតតារាកំ្លែងជំទាវស្រីអ້ອຍកំពុងមានរឿងអាស្រូវលុយតុងទីនជាមួយអ្នកសិល្បៈដូចគ្នាផ្អើលពេញបណ្ដាញសង្គមដោយត្រូវបានអ្នកនាងសឿសុធារ៉ា លើកឡើងថាជំទាវស្រីអ້ອຍជំពាក់លុយតុងទីននាងដល់ទៅជិត10000ដុល្លារបើទោះជាអ្នកនាងសឿសុធារ៉ាបានបញ្ជាក់ជារឿយៗពីរឿងរ៉ាវខាងលើនេះក្តីតែបញ្ហានេះនៅតែជាចម្ងល់ដល់មហាជននៅឡើយក៏ព្រោះតែជំទាវស្រីអ້ອຍនៅមិនទាន់បានបកស្រាយនៅឡើយនោះ ตัวอย่างក្រោយពីស្ងប់ស្ងាត់មិនឃើញមានការឆ្លើយតបពាក់ព័ន្ធរឿងរ៉ាវជំរងចម្រាស់ប្រកាសនេះស្រាប់តែនៅថ្ងៃទី10ខែតុលាឆ្នាំ2021កន្លងទៅជំទាវស្រីអ້ອຍក៏បានចេញមុខមកបង្ហោះសារមួយថាមួយសប្តាហ៍ហើយដែលរងការប្រមាថ នឹងភាពជឿចាប់ស្អែកខ្ញុំត្រូវទៀមទាយុតិធធននិងភាពស្អាតស្អំរបស់ខ្ញុំវិញលើពីនោះមកដល់ថ្ងៃទី11ខែតុលាឆ្នាំ2021នេះជំទាវស្រីអ້ອຍក៏បង្ហោះសារបន្ថែមមួយទៀតថាអ្នកឯងនឹងមានវិបដិសេរីអស់មួយជីវិតយ៉ាងណាមិញសារថ្មីចុងក្រោយនេះ គេក៏បានឃើញតារាកំ្លែងអ្នកនាងខ្ញុំដែលត្រូវបានអ្នកនាងសឿសុធារ៉ាប្រកាសថាពាក់ព័ន្ធរឿងប្រកាសលុយតុងទីនដូចគ្នានោះក៏បានចូលទៅខមមិនលើសាររបស់ជំទាវស្រីអ້ອຍថាយើងធ្វើល្អទៅនឹងបានផលល្អអ្នកដែលសាងអាក្រក់រស់មិនបានយូរឡើយបងចាំមើលទៅ យ៉ាងណាក៏ដោយបើទោះសម័យខ្លួនសង្ឃាងបានចេញមុខបកស្រាយនិងបញ្ជាក់ភាពស្អាតស្អំរៀងៗខ្លួនយ៉ាងណាក្តីមហាជនអ្នកគ្រប់គ្រងតារាស្រីទាំងបីក៏នៅតែរងចាំមើលថាតើចុងក្រោយរឿងរ៉ាវនេះនឹងត្រូវបញ្ចប់ដោយរបៀបណាចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគ្រប់គ្រងនៅឆានែលរ